ចាសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំមករំប្រិយមិត្តមកជួបនៅអត្ថបទព័ត៌មានមួយមានចំណងជើងថាតាមការពិតរូបដែលនារីប្រាថ្នាចង់បានគឺជារូបរបស់អ្នកនាងកតុសោដែលបានការរចនាម៉ូដឡើងមកមានក្រដាសប្រាក់ដុល្លារយ៉ាងច្រើនសន្ធឹកសន្ធាប់តែមុននឹងចូលដល់អត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតបើនិយាយពីរូបគឺជាសម្លៀកបំពាក់មួយប្រភេទដែលជាទីស្រឡាញ់ពេញចិត្តរបស់មនុស្សស្រីគ្រប់រូបមិនថាមានវ័យបែបណានោះទេពេលចូលរួមពិធីមង្គលការឬកម្មវិធីផ្សេងៗស្រីតែងតែចង់រៀបចំខ្លួនយ៉ាងណាឲ្យបានស្អាតទាក់ទាញសមរម្យថ្លៃថ្នូរព្រោះត្រូវប្រឈមនឹងក្រសែភ្នែកជាច្រើនដែលយើងត្រូវដើរកាត់ក្នុងកម្មវិធីទាំងមូលចាដោយឡែកដោយសារតែរដូវពេលនេះជារដូវមង្គលការដូច្នេះមនុស្សស្រីគ្រប់គ្នាមានការកង្វល់ចិត្តយ៉ាងខ្លាំងនៅលើការស្លៀកពាក់ម្ដងថាតើត្រូវស្លៀកពាក់បែបណាឲ្យស័ក្តិសមនិងស្រស់ស្អាតប៉ុន្តែប្រសិនបើអ្នកទាំងនោះមានរូបរាងមិនសូវជាស្រឡូនស្អាតគឺកាន់តែធ្វើឲ្យមានទុក្ខកង្វល់ខ្លាំងជាងអ្នកដែលមានរូបរាងស្គមទៅទៀតចា៎បើយើងក្រឡេកមកមើលពីតារាកំ្លែងអ្នកនាងកតុអែននេះវិញបើទោះបីជារូបនាងមានសាច់ទ្រលុនបន្តិចមែនតែបើក្រឡេកមកមើលពីការស្លៀកពាក់គឺមិនអន់នោះទេមិនថារូបបែបទាន់សម័យនិងសម្លៀកបំពាក់បែបប្រពៃណីនោះទេនៅតែស្រស់ស្អាតបែបសមសួននិងទទួលបាននូវការកោតសរសើរមិនដាច់ពីមាត់ចាយ៉ាងណាមិញអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍ខ្លាំងនោះកាលពីពេលថ្មីៗនេះអ្នកនាងកតុបានបង្ហាញសម្រស់ជាមួយនឹងរូបវែងមួយដែលមានការរចនាម៉ូដឡើងមកមានក្រដាសប្រាក់ដុល្លារយ៉ាងច្រើនសន្ធឹកសន្ធាប់ដែលពិតជាស្រស់ស្អាតនិងទទួលបាននូវការទាក់ទាញខ្លាំងពីអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា